Pujinya cucu persaat Brooklyn Sterling Nincong alki demna donta na kongwong Anya tujit apsera Ban jucit tukdak thai rasa cucu Apirak perang pesan Tam syuk bai menda-menda nek mentawin Ayol dan pi jumni pejikate Dan bay rum kini apirak Nung nu Mien kun kumai mu jumnun ban semak jatuh Pujinya cucu persaat Brutai puke mien kedai Sterling Nincong thai rasa ke demna donta kumai anu kongwong លោកជួនវងអាយុ30ឆ្នាំអ្នកភូមិឪឡោឃុំបកគងនៃស្រុកប្រាសាទបកគងគឺជាអ្នកចូលរួមជួចជុលប្រាសាទម្នាក់ក្នុងចំណោមអ្នករួមការងារជាច្រើនទៀតលោកមានប្រាសាទថាលោកបានធ្វើជាអ្នកជួចជុលប្រាសាទឥតចំនួន4ឆ្នាំមកហើយលោកពងបានដឹងថាដោយសារការរួមនៅក្បែរប្រាសាទតាំងពីតូចនិងការស្រឡាញ់ផងជំរុញឲ្យលោកចូលបម្រើការងារជាអ្នកជួចជុលប្រាសាទឥត ព្រោះតែចិត្តចង់ចូលរួមថែរក្សាកេរដូនតាសម្រាប់ក្មេងជំនាន់ក្រោយបន្តទៀតចំណែកលោកសែនសុងអាយុជាង30ឆ្នាំគឺជាអ្នកជួចជុលប្រាសាទឥតរយៈពេលជាង10ឆ្នាំមានប្រាសាទថាប្រាសាទបុរាណដែលដូនតាខ្មែរបានកសាងគឺអស្ចារ្យគ្មានពីរនៅលើលោកការចូលរួមជួចជុលប្រាសាទបុរាណគឺជាសំណាងរបស់លោកព្រោះតែប្រាសាទបុរាណមានតម្លៃអាយុកាលខ្ទង់ពាន់ឆ្នាំមានសាងពិសិដ្ឋនិងពីថ្មធំៗស្គមស្កៃ នឹងមិនមានមនុស្សច្រើនទេដែលបានចូលរួមថែរក្សាសម្បត្តិដូនតាដោយផ្ទាល់ដូចនេះឡើយលោកជួនវងនិងលោកសានសុងប្រាំផ្ញើទៅគុណខ្មែរគ្រប់រូបសូមចូលរួមថែរក្សាប្រាសាទបុរាណដែលជាកេរដំណែលដូនតាគុំធ្វើសកម្មភាពណាមួយដែលនាំឲ្យបាត់បង់តម្លៃប្រាសាទនិងសូមកំពូលវិលថ្មឬឥដ្ឋដែលនាំឲ្យខូចខាតដល់ប្រាសាទព្រោះប្រាសាទបុរាណគឺជារបស់យើងទាំងអស់គ្នា